ចាប្រិមត្តទេសនិកជនជាទីគោរពនិងជាទីមេត្រីចាយើងក៏សូមជួបគ្នាចានៅវគ្គចុងក្រោយនៃកម្មវិធីព័ត៌មានពេលព្រឹករបស់ស្ថានីយ៍ទូរទស្សន៍កម្ពុជាផលិត8 HD ដែលយើងបានជម្រាបជូនកាលពីដើមកម្មវិធីហើយថាកម្មវិធីរបស់យើងនៅវគ្គចុងក្រោយនេះនឹងទទួលជួបជាមួយនឹងវត្តមានដ៏ខ្ពង់ខ្ពស់របស់លោកជំទាវចាម៉ែនរីសុភ័ក្រដែលជាអគ្គលេខាធិការរងនៃកាកបាទក្រហមកម្ពុជាដែលថ្ងៃនេះចាយើងបានទទួលនៅវត្តមានចាដ៏ខ្ពង់ខ្ពស់បំផុតលោកជំទាវចូលមកក្នុងកម្មវិធីរបស់យើងហើយកម្មវិធីក៏បានរៀបចំជូននៅសំណួរជាច្រើនដែលតាក់ទងទៅនឹងសកម្មភាពមនុស្សធម៌ជំរាបសួរទៅកាន់លោកជំទាវផងដែរថ្ងៃនេះចាយើងក៏សូមគោរពនៅវត្តមានរបស់លោកជំទាវចាម៉ែនរីសុភ័ក្រដែលជាអគ្គលេខាធិការរងនៃកាកបាទក្រហមកម្ពុជាចាអញ្ចឹងយើងសូមជួបប្រសាសន៍ជាមួយនឹងលោកជំទាវផ្ទាល់តែម្ដងចានៅថ្ងៃនេះចាថ្ងៃនេះគឺយើងមានសំណួរជាច្រើនដែលតាក់ទងទៅនឹងកាកបាទក្រហមកម្ពុជាព្រោះថានៅថ្ងៃទី8 ឧសភាខាងមុខនេះគឺជាខួបលើកទី154ដែលកាកបាទក្រហមកម្ពុជាតែងតែរៀបចំនៅខួបនេះជារៀងរាល់ឆ្នាំចានៅឆ្នាំនេះយើងបានប្រារព្ធខួបនេះក្រោមប្រធានបទកាកបាទក្រហមកម្ពុជាមានគ្រប់ទីកន្លែងសម្រាប់គ្រប់គ្នាដូចជាខួប153ឆ្នាំមុនដែរចាហើយថ្ងៃនេះតើលោកជំទាវមានដូចថាចំណាប់អារម្មណ៍យ៉ាងណាដែរនៅពេលដែលបានចូលរួមនៅក្នុងកម្មវិធីហើយក៏ដូចជានឹងត្រៀមចាស់ឆ្លើយនៅសំណួរជាច្រើនដែលនាងខ្ញុំកំពុងតែឆ្ងល់ណាចាជាបឋមខ្ញុំនេះគឺហៅថាជាមុតជាសក្តិសមណោះរារីដែលបានចូលរួមនៅក្នុងកម្មវិធីរបស់ទូរទស្សន៍ PPC TV ចាផលិត8 HD របស់យើងនេះហើយក៏ជាឱកាសមួយដែលអាចឲ្យកាកបាទក្រហមកម្ពុជាជំរាបជូនទូរទស្សនិកជនទាំងអស់អំពីថាអ្វីកាកបាទក្រហមកម្ពុជាបាននៅកំពុងធ្វើក្នុងពេលបច្ចុប្បន្ននេះនៅក្នុងការជួយដល់បងប្អូនប្រជាពលរដ្ឋងាយរងគ្រោះរបស់យើងហើយក៏ជាពិសេសក៏នៅក្នុងឱកាសនៃការថាឈានមកដល់នៃការប្រារព្ធខួបទី154ទិវាពិភពលោកកាកបាទក្រហមអត្តច័ន្ទក្រហមហើយដែលនៅទីស្នាក់ការកណ្ដាលរបស់យើងនឹងប្រព្រឹត្តទៅនៅថ្ងៃទី8 ខែឧសភាខាងមុខនេះក្រោមអធិបតេយ្យភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាចាជាការពិតហើយយើងទាំងអស់គ្នាក៏ដឹងហើយចាមិនថាតែប្រជាជននៅក្នុងប្រទេសកម្ពុជារបស់យើងទេគឺទូទាំងពិភពលោកយើងដឹងហើយថាកាកបាទក្រហមកម្ពុជាគឺជាសមាគមចាមនុស្សធម៌ដ៏ធំជាងគេបំផុតដែលអ្នកណាក៏ទទួលស្គាល់ដែរថាឈានមុខគេក្នុងការផ្ដល់ជូននូវសកម្មភាពមនុស្សធម៌ថ្ងៃនេះយើងសូមលើកយកនៅសំណួរដែលមានសារៈសំខាន់ជាច្រើនមកជម្រាបជូនដែលទី1យើងផ្ដោតសំខាន់ទៅលើសកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាដែលឈានមុខគេចានាឆ្នាំកន្លងទៅតើកាកបាទក្រហមកម្ពុជារបស់យើងបានធ្វើសកម្មភាពមនុស្សធម៌អីខ្លះដែលគួរឲ្យកត់សម្គាល់ចាខ្លាំងជាងគេបំផុតនៅឆ្នាំ2016កន្លងទៅចាលោកជំទាវ2016កន្លងមកនេះគឺជាធម្មតាគឺយើងបានបន្តនៅផែនការអភិវឌ្ឍរបស់យើងហើយដែលទៅតាមយុទ្ធសាស្ត្រ2011-2020ហើយដែលនៅក្នុងនោះមានវិស័យស្នូលទាំង4គឺការងារគ្រប់គ្រងគ្រោះមហន្តរាយការអប់រំថែទាំសុខភាពតាមសហគមន៍ការលើកកម្ពស់តម្លៃមនុស្សធម៌លើកកម្ពស់វប្បធម៌អហិង្សានិងលើកកម្ពស់សេចក្តីថ្លៃថ្នូររបស់មនុស្សជាតិនិងការអភិវឌ្ឍស្ថាប័នអភិវឌ្ឍធនធានតែជាមួយគ្នានោះនៅក្នុងនោះគឺថាវាជាថាជាការចាំបាច់ដែលយើងត្រូវឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់បងប្អូនជាប្រជាពលរដ្ឋហើយដែលនៅក្នុងឆ្នាំ2016នេះបើទោះបីជាយើងមិនមានគ្រោះមហន្តរាយធំមែនក៏ប៉ុន្តែយើងបានជួបប្រទះនៅហៅថាផលវិបាកនៃការប្រែប្រួលអាកាសធាតុដែលនោះគឺជាការហៅថាការឡើងកម្ដៅខ្លាំងនិងការហូតហែងនៅតាមតំបន់មួយចំនួនដូច្នេះកាកបាទក្រហមកម្ពុជាគឺថាទន្ទឹមនឹងការដោះស្រាយនៅជីវភាពរបស់បងប្អូនប្រជាពលរដ្ឋគឺយើងធ្វើការដោះស្រាយបញ្ហាទឹកចានៅក្នុងការដោះស្រាយបញ្ហាទឹកនេះគឺយើងមានហៅថាជាដំណាក់កាលរបស់យើងគឺថាទី1ការដោះស្រាយបន្ទាន់ការដោះស្រាយបន្ទាន់នេះគឺថាជូនទៅដល់បងប្អូនដែលកំពុងខ្វះខាតទឹកប្រើប្រាស់ទាំងទឹកប្រើប្រាស់ទឹកបរិភោគអញ្ចឹងការជួយរបស់យើងគឺផ្ដល់នូវទឹកប្រើប្រាស់និងទឹកបរិភោគហើយនឹងផ្ដល់សម្រាប់រយៈពេលវែងនោះគឺការផ្ដល់នៅអណ្ដូងទឹកស្អាតហើយនឹងការស្រះទឹកអញ្ចឹងនៅក្នុងអណ្ដូងទឹកស្អាតនិងស្រះទឹកនោះគឺថាយើងមានការស្ដារនៅស្រះកន្លែងមួយចំនួនទៅតាមហៅថាសំណូមពររបស់បងប្អូនប្រជាពលរដ្ឋហើយនឹងការជីកនៅស្រះថ្មីហើយជាមួយគ្នានេះដែរគឺថាយើងបានផ្ដល់នៅអណ្ដូងជាបន្តទៅតាមតំបន់ហៅថាជនបទឆ្ងាយចាហើយជាពិនិត្យទៅនឹងក្រុមដែរដែលហៅទិសដៅរបស់សម្ដេចគតិប្រមុខទៅពលរដ្ឋហ៊ុនសែនជាប្រធានកាកបាទក្រហមគឺការដោះស្រាយទីលំនៅជូនបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនជាពិសេសគេហៅថាអ្នកដែលមានការខ្វះខាតគេថាជាអ្នកអតិពឹងជនចាស់ជរាអតិពឹងអ្នកមានជំងឺឬក៏អ្នកដែលធ្លាប់រងគ្រោះកន្លងមកនៅខាងប៉ៃលិនគឺថាអ្នកដែលបានរងគ្រោះឥតទឹកចំនួនឆ្នាំ2013ចា
ចានេះគឺជាសកម្មភាពចាមនុស្សធម៌ធំដែលគួរឲ្យកត់សម្គាល់នៅក្នុងឆ្នាំ 2016 កន្លងទៅចាសូមជម្រាបជូនលោកជំទាវមួយសំណួរទៀតទាក់ទងទៅនឹងចាសកម្មភាពរបស់យុវជនកាកបាទក្រហមកម្ពុជារបស់យើងវិញយើងសង្កេតឃើញថាយុវជនកាកបាទក្រហមកម្ពុជារបស់យើងគឺមានគ្រប់កន្លែងទាំងអស់ឲ្យតែមានសាខាកាកបាទក្រហមកម្ពុជានៅតាមបណ្ដាខេត្តនៅតាមសាលានីមួយៗគឺតែមានរៀបចំនៅយុវជនកាកបាទក្រហមហើយក្នុងនោះយើងឃើញថាសកម្មភាពរបស់ពួកគាត់ចូលរួមនៅក្នុងសកម្មភាពមនុស្សធម៌ក៏ច្រើនដែរជាពិសេសគឺសកម្មភាពជួយសង្គ្រោះចាប់បឋមដល់បងប្អូនប្រជាពលរដ្ឋនិងសកម្មភាពចាស់ចូលរួមនៅការផ្ដល់ព័ត៌មានកន្លែងណាដែលមានទុកលំបាកអញ្ចឹងគឺយុវជនរបស់យើងគឺតែព្យាយាមចូលទៅដល់ចាកន្លែងដែលមានទុកលំបាកហ្នឹងហើយផ្ដល់ព័ត៌មានមកដល់សាខារបស់យើងនៅតាមបណ្ដាខេត្តអញ្ចឹងយើងចង់សួរថានៅក្នុងឆ្នាំ 2016 កន្លងទៅហ្នឹងតើកាកបាទក្រហមកម្ពុជាបានផ្ដល់ជូនវគ្គបណ្ដុះបណ្ដាលថ្មីឬក៏ចូលរួមឲ្យពួកគាត់នឹងយល់ដឹងឲ្យបានបន្ថែមច្រើនទៀតទេតាក់ទងទៅសកម្មភាពមនុស្សធម៌នេះចាដូចបានជំរាបជូនគឺកាកបាទក្រហមកម្ពុជាគឺថាដើម្បីយើងអាចធ្វើប្រតិបត្តិការបានគឺយើងមានកម្លាំងធនធានមនុស្សហើយធនធានមនុស្សនោះគឺថាយើងមានអ្នកស្ម័គ្រចិត្តនៅតាមសហគមន៍និងមានយុវជនកាកបាទក្រហមនៅតាមគ្រឹះស្ថានសិក្សាអញ្ចឹងទេនៅតាមយុវជនកាកបាទក្រហមនៅតាមគ្រឹះស្ថានសិក្សានេះគឺថាយើងមាននៅតាមទូទាំង25រាជធានីខេត្តហើយជាពិសេសគឺយើងមាននៅតាមឋានៈហៅថាវិទ្យាល័យនិងនៅក្នុងគ្រឹះស្ថានឧត្តមសិក្សាផងដែរអញ្ចឹងយុវជនកាកបាទក្រហមកាលណាយើងបានចូលជាយុវជនកាកបាទក្រហមគឺតែងទទួលនៅការបណ្ដុះបណ្ដាលនោះទី1គឺថាឲ្យបានយល់ដឹងអំពីសកម្មភាពការងារឧត្តមហៅថាគោលការណ៍គ្រឹះទាំង7របស់កាកបាទក្រហមប្រវត្តិហើយនឹងអំពីអ្វីដែលថាជាទិសដៅនៃការងារប្រតិបត្តិការរបស់កាកបាទក្រហមកម្ពុជាទាំងនោះជាការងារចាំបាច់មួយគឺថាដើម្បីคล้ายទៅជាអ្នកស្ម័គ្រចិត្តក៏ដូចជាយុវជនកាកបាទក្រហមគឺយើងបានដុំបណ្ដាផ្នែកខាងសង្គ្រោះបឋមព្រោះថាសង្គ្រោះបឋមនេះគឺថាជាជំនាញមួយដែលនឹងជួយដល់អាចជួយទៅដល់អ្នកដែលមានរងគ្រោះថាអានេះដូចថាកើតមានជាគ្រោះថ្នាក់បន្ទាន់ណាចោលឬក៏មានរបួសស្លាកស្នាមអីភ្លាមពេទ្យមិនទាន់មកដល់ឬក៏មិនទាន់បានទៅដល់ទីពេទ្យគឺយើងអាចជួយបឋមបានជួយបឋមបានចឹងទេនៅក្នុងនោះគឺថាយើងត្រូវធ្វើការបណ្ដុះបណ្ដាលឆ្នាំនេះគឺយើងបានបណ្ដុះបណ្ដាលរហូតដល់ឲ្យអ្នកនៃយុវជនកាកបាទជាគ្រូបង្គោលនៅតាមសាកលវិទ្យាល័យនីមួយទៀតអញ្ចឹងទេឧទាហរណ៍នៃយុវជនកាកបាទក្រហមនៅរាជធានីភ្នំពេញយើងមានយុវជនដែលចោះធ្វើសកម្មភាពសុវត្ថិភាពចរាចរណ៍នៅតាមរៀងរាល់ចុងសប្តាហ៍ផងយើងក៏មានយុវជនដែលជាគ្រូបង្គោលខាងសង្គ្រោះបឋមនៅតាមគ្រឹះស្ថានឧត្តមសិក្សាដែរហើយយុវជនគឺថាតែងតែចូលរួមសកម្មនៅក្នុងការងារសង្គមយុវជនគាត់ចូលចិត្តណាស់ជាពិសេសការចុះទៅដល់ផ្ដល់អំណោយដល់បងប្អូនប្រជាពលរដ្ឋចឹងគេធ្វើទៅវាសប្បុរសធម៌ហើយគេរកថវិកាខ្លួនគេដើម្បីជួយទៅដល់បងប្អូនប្រជាពលរដ្ឋយើងផងចុះជួយច្រូតស្រូវចុះពេលនៅក្នុងពេលសម្អាតបរិស្ថានដាំដើមឈើគឺថាអ្វីដែលជាសកម្មភាពមានផលប្រយោជន៍ដល់សង្គមគឺថាយុវជនតែងតែមានការចាប់អារម្មណ៍ហើយចង់ចូលរួមហើយមិនតែប៉ុណ្ណោះទេយើងក៏មានសកម្មភាពនៅក្នុងការហៅថាផ្លាស់ប្ដូរនៅទស្សនកិច្ចសិក្សាជាមួយនឹងអន្តរជាតិការចូលរួមបោះជំរំនិងការចូលរួមជីវភាពការពិភាក្សានៅក្នុងអន្តរជាតិផងដែរហើយលោកសកម្មណាស់នៅក្នុងការជួយទៅដល់ហៅថាការកសាងលំនៅឋានការចុះទៅដល់ជួបជាមួយអ្នកជំងឺនៅតាមមន្ទីរពេទ្យឬក៏ថាជួយទៅដល់អ្នកដែលស្ត្រីឆ្លងទន្លេអីណាចានេះគឺជាសកម្មភាពដ៏ថ្លៃថ្លាបំផុតចាដែលកាកបាទក្រហមមិនត្រឹមតែយើងគិតគូរពីសកម្មភាពមនុស្សធម៌ចុះជួយដល់ជនរងគ្រោះទេយើងនៅគិតគូរពីបញ្ហាបណ្ដុះបណ្ដាលនៅធនធានមនុស្សដែលជាយុវជនរបស់យើងចាធ្វើយ៉ាងម៉េចឲ្យពួកគាត់នឹងបានចេះឲ្យបានសពគ្រប់ទាំងវិជាសង្គ្រោះបឋមទាំងការជួសជុលទាំងការចុះទៅជួយច្រូតកាត់ក៏ដូចជាសម្អាតបរិស្ថានស្រឡាញ់បរិស្ថានចាគឺកាកបាទក្រហមកម្ពុជាតែងតែដូចថាជួយបង្រៀនពួកគាត់ឲ្យចេះឥឡូវនេះពួកគាត់ខ្លាចជាគ្រូបង្គោលទៅទៀតនៅតាមសាកលវិទ្យាល័យនីមួយៗចានេះគឺជាសកម្មភាពល្អមែនទែនហើយយើងក៏ចង់ដឹងដែរពីសកម្មភាពចាបន្តរបស់ជាកាកបាទក្រហមកម្ពុជាដែលជាចំណុចអត្ថភាពចាដែលនឹងលើកយកមកអនុវត្តនៅក្នុងឆ្នាំ 2017 ខាងមុខនេះចាតើមានចំណុចអត្ថភាពអីខ្លះដែលកាកបាទក្រហមកម្ពុជាគ្រោងនឹងលើកយកមកចាធ្វើនៅក្នុងឆ្នាំ 2017 សូមលោកជំទាវចាជំរាបចំណុចអត្ថភាពរបស់យើងនឹងថាទី1គឺយើងអនុវត្តទៅតាមផែនការអភិវឌ្ឍដែលយើងមានទី2គឺថាអ្វីដែលជាសេចក្តីត្រូវការជាក់ស្ដែងរបស់បងប្អូនប្រជាពលរដ្ឋដោយក្នុងរយៈពេលគ្រាន់តែថាទៅនៅក្នុង5-4 ខែចាកន្លងទៅនេះគឺថាយើងមានហៅថា
ស្ថានភាពពីរស្ថានភាពពីរទីមួយគឺហៅថាការរាំងស្ងួតហើយឥឡូវពីនេះគឺចូលដល់ខ្យល់កន្ត្រាក់អញ្ចឹងគឺអ្វីដែលជាអតិភិបការងាររបស់កាកបាទក្នុងកម្ពុជាគឺអ្វីដែលជាសេចក្តីត្រូវការជាក់ស្ដែងរបស់បងប្អូនប្រជាពលរដ្ឋយើងបានធ្វើការដោះស្រាយនៅផ្ដល់នៅអណ្ដូងទឹកស្អាតគ្រាន់តែក្នុងរយៈពេល4 ខែដើមឆ្នាំគឺបាន191អណ្ដូងហើយនៅស្រះទឹកចំនួន4រួចទៅហើយហើយទន្ទឹមនឹងនោះគឺថាយើងចូលមកដល់ខ្យល់កន្ត្រាក់គឺថានៅធ្វើការឆ្លើយតបភ្លាមគ្រាន់តែភ្លៀងល្ងាចមិញនេះគឺថានៅក្នុងខាងខណ្ឌព្រៃភ្នៅនេះគឺយើងមានជាង150ខ្នងដែលរងផលប៉ះពាល់គឺថាមានរបើកដំបូលមានដួលទាំងស្រុងអញ្ចឹងយើងក្រុមការងាររបស់យើងកំពុងតែចុះទៅពិនិត្យឃើញស្ថានភាពជាក់ស្ដែងអញ្ចឹងអ្វីដែលជាអតិភិបកាកបាទក្រហមកម្ពុជាគឺសេចក្តីត្រូវការជាក់ស្ដែងរបស់បងប្អូនប្រជាពលរដ្ឋចានេះគឺជាចាស់ការលើកនៅទិសដៅបន្តទៅទៀតចាគ្មានអ្វីក្រៅពីជួយសង្គ្រោះធ្វើម៉េចឲ្យបានទាន់ពេលវេលាទេរបស់កាកបាទក្រហមកម្ពុជាហើយយើងឃើញថានៅថ្ងៃនេះក៏ពិសេសវិសាផងដែរដែលសារតែថ្ងៃនេះគឺជាទិវាឆ្មបចាអញ្ចឹងកាកបាទក្រហមកម្ពុជាយើងដឹងហើយចាឈានមុខគេក្នុងសកម្មភាពមនុស្សធម៌ហើយសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនចាលោកតែងតែយកចិត្តទុកដាក់អំពីសុខភាពចាទាំងមេដានិងទារកចាស្របពេលជាមួយនឹងថ្ងៃនេះជាទិវាឆ្មបផងដែរតើខាងកាកបាទក្រហមកម្ពុជាចាមានដូចថាទស្សនវិស័យក៏ដូចជាមានពាក្យផ្ដាំផ្ញើអីខ្លះទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលជាស្ត្រីកំពុងតែពពោះហើយនឹងស្ត្រីដែលរៀបនឹងដូចថាសម្រាប់ចិត្តនឹងបន្តយកកូនទៅទៀតចានៅក្នុងនេះគឺថាសម្រាប់ទិវាឆ្មបនៅក្នុងនេះនិយាយអំពីឲ្យថាសម្រាប់មានសុវត្ថិភាពអញ្ចឹងសំខាន់ណាស់គឺថាវាជាកិច្ចសហការទី1របៀងគឺថាជារឿងមេដាខ្លួនឯងផ្ទាល់ជាពពុះផ្ទាល់ដែលត្រូវខិតខំថែសុខភាពពិនិត្យសុខភាពឲ្យបានទៀងទាត់ទី2ទៀតនៅក្នុងពេលប្រសូតនោះគឺថាកន្លែងដែលមានសុវត្ថិភាពអញ្ចឹងគឺថាការទៅដល់មណ្ឌលសុខភាពការបង្កើតដោយអ្នកមានជំនាញនោះគឺថាជាមានសារៈសំខាន់បំផុតតែទន្ទឹមនោះអ្នកដែលមានជំនាញជាឆ្មបហើយក៏ត្រូវមានមនសិការនៅក្នុងវិជ្ជាជីវៈរបស់ខ្លួនដែរដើម្បីជួយស្ត្រីដែលទៅប្រសូតហ្នឹងគឺថាឲ្យមានសុវត្ថិភាពផងដែរចាហើយនៅក្នុងមួយឆ្នាំគឺថាសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនក្នុងនាមជាប្រធានកាកបាទក្រហមកម្ពុជាផងក្នុងនាមជាអិសរាជជនឆ្នាំណាជាតិនៃផែនការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីមេដានិងទារកនេះគឺថាបានផ្ដល់សារដែលមាននៅក្នុងនោះគឺថាសេចក្តីអំពាវនាវជាកលឹះចំពោះបងប្អូនជនរួមជាតិជាពិសេសស្ត្រីហ្នឹងនៅក្នុងហៅថាទិវា21កុម្ភៈហើយនឹងទិវា5ឧសភាឆ្មបជាតិនៅក្នុងពេលទិវាអេដទាំងអស់នេះគឺថាតែងតែថាការចូលរួមចំណែករបស់កាកបាទក្រហមកម្ពុជានៅក្នុងការផ្សព្វផ្សាយការអំពាវនាវឲ្យសារនឹងជ្រាបទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ចាអរគុណចាសម្រាប់ចម្លើយដ៏ក្បោះក្បាយចានឹងមានអត្ថន័យរបស់លោកជំទាវជាចុងក្រោយនេះខ្ញុំក៏មានសំណួរមួយទៀតចាតកតងទៅនឹងថ្ងៃ8ឧសភាខាងមុខចាដែលនឹងឈានចូលដល់គឺជាថ្ងៃដ៏ពិសេសពិសាលសប្តាហ៍ម្ដងយើងតែងតែឃើញនៅវត្តមានចាឯកឧត្តមចាលោកញ៉ាលោកជំទាវចាទាំងអស់គឺបានចូលរួមជាវិភាគទានក៏ដូចជាអំណោយមនុស្សធម៌ជាច្រើនចូលរួមនៅក្នុងទិវានេះតែនៅឆ្នាំនេះចាលោកជំទាវក៏ដូចជាតំណាងឲ្យកាកបាទក្រហមកម្ពុជាចាមានពាក្យអំពាវនាវក៏ដូចជា5ផ្ញើអីខ្លះសម្រាប់ឲ្យចាធ្វើម៉េចឲ្យដូចថាស្ថាប័នមួយនេះចានៅតែឈរជើងយ៉ាងរឹងមាំក៏ដូចជាទទួលបាននៅជំនួយមនុស្សធម៌នឹងកាន់តែច្រើនសម្រាប់ជួយដល់ជនរងគ្រោះចាចង់អំពាវនាវអីខ្លះចាសូមលោកជំទាវជើងចាទី1សូមគោរពថ្លែងនៅអំណរអគុណចំពោះសម្ដេចឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកស្រីបងប្អូនរួមជាតិទាំងអស់ដែលតែងតែផ្ដល់ការជួយគាំទ្រដល់កាកបាទក្រហមកម្ពុជាគឺជាពិសេសថាការសម្ដែងและការជួយឧបត្ថម្ភគាំទ្រទៅដល់ការប្រារព្ធទិវាពិភពលោកកាកបាទក្រហមអត្តច័ន្ទក្រហម8ឧសភានេះដែលយើងតែងតែប្រព្រឹត្តទៅមិនមែនតែនៅថ្នាក់កណ្ដាលទេគឺបាននៅតែតាមសាខារាជធានីខេត្តទាំងអស់ផងដែរចាហើយនឹងនៅក្នុងនេះដែរគឺថាចំពោះឆ្នាំនៅក្នុងឆ្នាំ2017នេះគឺការរៀបចំដូចជារៀងរាល់ឆ្នាំយើងតែងតែមានការចូលរួមអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសអំពីស្ថាប័ននីតិបញ្ញត្តិនីតិប្រតិបត្តិហើយនឹងអំពីសហគ្រាសអាជីវករពាណិជ្ជករជាច្រើនចឹងទេនៅក្នុងនេះគឺថាសូមបន្តនៅការជួយគាំទ្រដល់កាកបាទក្រហមកម្ពុជាព្រោះថាប្រតិបត្តិការរបស់កាកបាទក្រហមកម្ពុជាបានតិចបានច្រើនគឺអាស្រ័យការចូលរួមអំពីសប្បុរសជនហើយអ្វីដែលកាកបាទហើយមូលនិធិដែលកាកបាទក្រហមកម្ពុជាអំពីសប្បុរសជនគឺថាតែងតែយកទៅចាត់ចែងផ្ដល់អំណោយក៏ដូចជាការជួយឧបត្ថម្ភគាំទ្រទៅដល់សកម្មភាពទៅតាមផែនការប្រតិបត្តិការរបស់យើងឲ្យបានផ្ទាល់ដល់ដៃបងប្អូនប្រជាពលរដ្ឋហើយដោយពាក្យស្លោកដែលថាទីណាមានទុកលំបាក
ទីនោះមានកាកបាទក្រហមកម្ពុជាហើយសម្រាប់ក្នុងរយៈពេល2ឆ្នាំនេះគឺថាកាកបាទក្រហមកម្ពុជាមានគ្រប់ទីកន្លែងសម្រាប់គ្រប់គ្នាគឺបានន័យថាពុំមានការប្រកាន់ឬអាងឋានៈវណ្ណៈពុយសាសដែលមានការនយោបាយគឺទៅតាមគោលការណ៍គ្រឹះទាំង7របស់កាកបាទក្រហមចាអរគុណចាសម្រាប់ចម្លើយចាដល់ក្បោះក្បាយរបស់លោកជំទាវចាថ្ងៃនេះគឺថារំខានពេលវេលាដ៏មានតម្លៃហើយចាប៉ុន្តែធ្វើម៉េចយើងត្រូវតែជួបចាជាដាច់ខាតជាមួយនឹងលោកជំទាវព្រោះយើងចិត្តជាមួយនឹងទិវា8ឧសភាអញ្ចឹងបងប្អូនប្រជាពលរដ្ឋចាចង់ដឹងមែនទែនថា8ឧសភាជាទិវាចានៃកាកបាទក្រហមកម្ពុជាតែកាកបាទក្រហមកម្ពុជានឹងមានចាអ្វីដែលថានឹងរៀបចំជាបន្តទៀតសម្រាប់ឆ្នាំបន្តហើយក៏ដូចជាមានការអភិវឌ្ឍអីខ្លះទៅដល់សប្បុរសជនរបស់យើងចាឥឡូវនេះគឺបានជ្រួតជ្រាបអស់ហើយព្រោះថាលោកទាវបានរៀបរាប់ជូននៅក្នុងកម្មវិធីរបស់យើងយើងខ្ញុំចាទាំងអស់គ្នាដែលតំណាងឲ្យចាថ្នាក់ដឹកនាំនៃស្ថានីយ៍ទូរទស្សន៍កម្ពុជាប៉ូលីស 8 HD ក៏សូមគោរពថ្លែងអំណរគុណចាសម្រាប់លោកជំទាវចាមែននារីសុភ័ក្រដែលជាអគ្គលេខាធិការរងនៃកាកបាទក្រហមកម្ពុជាដែលបានផ្ដល់កិត្តិយសដ៏ខ្ពង់ខ្ពស់ចូលរួមនៅក្នុងកម្មវិធីរបស់យើងហើយសង្ឃឹមថាសប្បុរសជនទាំងអស់ចាទាំងអាជីវករទាំងពាណិជ្ជករចានឹងចូលរួមទាំងអស់គ្នានៅក្នុងសកម្មភាពរបស់មនុស្សធម៌របស់កាកបាទក្រហមកម្ពុជាដែលយើងនឹងរៀបចំនៅថ្នាក់កណ្ដាលនៃកាកបាទក្រហមកម្ពុជានៅថ្ងៃទី8ឧសភាចូលរួមជាវិភាគទានចាតិចក៏ដោយច្រើនក៏ដោយចាអំណោយទាំងអស់នោះកាកបាទក្រហមកម្ពុជាសន្យាថានឹងផ្ដល់ឲ្យជូនចាដល់ដៃដល់ចាអ្នកដែលរងគ្រោះពិតប្រាកដមិនថាតែអ្នករងគ្រោះចាជាចាស់ជរាអ្នកក្រីក្រស្ត្រីមេម៉ាយឬក៏អ្នកផ្ទុកមេរោគអេដឬក៏អ្នកដែលរងគ្រោះដោយសារតែគ្រាប់មីនចាគ្រាប់មិនទាន់ផ្ទុះយ៉ាងណាក៏ដោយគឺកាកបាទក្រហមកម្ពុជាថាសន្យានឹងនាំយកនៅជំនួយទាំងអស់នោះផ្ដល់ដល់ដៃជូនពួកគាត់ចាសម្រាប់ពេលនេះកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់ដែរក៏សូមគោរពថ្លែងអំណរគុណសម្រាប់ប្រិយមិត្តទស្សនិកជនដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនានៅក្នុងកម្មវិធីរបស់យើងសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នារួមជាមួយនឹងលោកជំទាវ ម៉ែននារីសុភ័ក្រក៏សូមអរគុណសូមគោរពលា